អត់មានអ្នកណាស្គាល់ខ្លួនយើងជាងយើងយើងធ្វើអីក៏ដោយធ្វើអស់ពីចិត្តបងចូលចិត្តដើរឡើងចដាអូនបងចូលចិត្តចដាយើងមិនមែនមានន័យថាដោយសារយើងជាមេគេយើងគិតអីដឹងត្រូវអូនដើរក្រោមភ្លៀងអត់អាចអត់ទៅទឹកភ្លៀងបានចំណុចដែលបងឃើញច្រើនហ្នឹងគឺចូលចិត្តប្រៀបធៀបកូនគេមួយកូនខ្លួនឯងហ្នឹងកូនគេអ្នកនេះប៉ាកែកូនអ្នកនោះប៉ាកែអូខេគេប៉ាកែ so what Chị Su hello to section ទាំងអស់គ្នា welcome back មកកាន់ Sakura podcast ជាថ្មីម្ដងទៀតថ្ងៃនេះដែរយើងក៏មានអ្វីមួយដែលថ្មីជាមួយនឹងបងស្រីដែលក៏ very powerful and influential ដែលជឿជាក់ថាទស្សនិកជនទាំងអស់គ្នា cannot wait to see តោះកុំឲ្យរងចាំយូរទៅជួបមើលថាបងស្រីគាត់ជាពីណាគេជំរាបសួរបងចាសួស្ដីអូនចាអរគុណច្រើនបងសម្រាប់ពេលវេលាថ្ងៃនេះដែរដែលបានផ្ដល់ឱកាសឲ្យខ្ញុំស្គាល់ពីបងបន្ថែមក៏ដូចជា sharing knowledge and experience ទៅកាន់ audience for យើងសូមបងជួយណែនាំខ្លួនបន្តិចខែនឹង information តាក់ទងជាមួយ business តិចបានទេចាខ្ញុំឈ្មោះគៀតអភិវឌ្ឍដែលរាល់ថ្ងៃនេះខ្ញុំជាអគ្គនាយិការបស់ group របស់ពួកយើងដែលហៅថាអភិ group ដែលនៅក្នុងនោះមាន industry ដូចជាខាងផ្សាយពាណិជ្ជកម្មខាង travel និងខាង distribution ឡាក់និងឡាក់ចាបង very interesting ទៅលើ journey ផងបងដែរឃើញថាបងកាន់ a lot of businesses at the same time បងអាចជួយ advice ឬមួយក៏ sharing តិចបានទេថាជាទូទៅបងអាច manage different businesses ជាច្រើននៅក្នុងដៃក្នុងពេលតែមួយបែបណាដែរសម្រាប់ខ្ញុំគិតថា businessទោះបីនៅក្នុង industry ណាក៏ដោយអ្វីដែលសំខាន់គឺយើងត្រូវស្គាល់ថាតើអតិថិជនយើងជាអ្នកណាគេព្រោះហើយទោះបី business very diversify ប៉ុន្តែគឺយើងត្រូវការធនធានមនុស្សសម្រាប់ខ្ញុំនៅពេលដែលខ្ញុំចាប់ផ្ដើមទោះបីខ្ញុំចាប់ផ្ដើម business ណាមួយទៅដោយគឺខ្ញុំដំបូងឡើយគឺខ្ញុំ build ធនធានមនុស្សសិនព្រោះ at the end of the day ខ្ញុំមានតែ24ម៉ោងក្នុងមួយថ្ងៃអញ្ចឹងខ្ញុំមិនអាចធ្វើការងារនឹងទាំងអស់ដោយខ្លួនឯង it's not a one woman showអញ្ចឹងឧទាហរណ៍តាក់ទងនឹងក្រុមហ៊ុនផ្នែកពាណិជ្ជកម្មអញ្ចឹងក្រុមហ៊ុនផ្នែកពាណិជ្ជកម្មគាត់មានសេវាកម្មច្រើនណាស់គាត់មានសេវាកម្មតាក់ទងនឹងធ្វើ sport ទូទួលខាង event ឡាក់ហ្នឹងខ្ញុំត្រូវដឹងថាតើខ្ញុំយក cover គ្រប់សេវាកម្មឬក៏ cover តែប៉ុន្មានសេវាកម្មអញ្ចឹងខ្ញុំត្រូវដាក់មនុស្សឲ្យត្រូវកន្លែងដូចខ្ញុំតែងតែនិយាយដែរមួយក្រុមការងារខ្ញុំអញ្ចឹងដូចអ្នកដែលតួអូនឯងបកកែធ្វើចុងភៅក៏ណាជា master chef ក៏ដោយតែបើអូនឯងឲ្យអូនឯងទៅចុះចូលឡានឯងធ្វើបានទេអញ្ចឹង it's important that you put the right people in the right place usually I start with building the people ឲ្យមនុស្សដឹងថាគាត់ចង់ខ្ញុំចង់បានអីពីគាត់manage expectation នោះសំខាន់ណាស់ព្រោះដោយសារ a lot of times ហ្នឹងគឺយើងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអត់ចង់ឲ្យ team របស់ខ្ញុំមានអារម្មណ៍ថា it's not like employer and employee relationship ព្រោះ at the end of the day យើងត្រូវធ្វើការមួយគ្នាអញ្ចឹងខ្ញុំតែងតែអត់ចង់ថាត្រូវតែធ្វើអញ្ចឹងទេពីច្រើនខ្ញុំចង់ empower គាត់ឲ្យគាត់ decide ការងារនឹងមួយខ្ញុំ walk through the journey together អញ្ចឹងបើយើង fail ទាំងអស់គ្នា as a team បើយើង win together as a team បើអូនសួរបងថាតើធ្វើមិនខ្មិចគឺបងគឺសំខាន់គឺបងមានធនធានមនុស្សនៅពេលដែលបងមានតបក្នុងដៃបងខ្លាចឡើងសាយវៀនប្រយុទ្ធទេតែបើសិនបើតបបងលប៉ិលប៉អាហ្នឹងក៏បងទៅដោយគ្មានជំនឿជាក់ដែរចា៎ហើយរឿងទាំងអស់ក្នុង business ទោះបីថាយើងបងរស់ស៊ីផាជាថា17ឆ្នាំហើយចា៎ប៉ុន្តែសួរថាបងឆ្អិនអត់បងចេះអត់ចេះខ្លះអត់ខ្លះរាល់ថ្ងៃនេះគឺនៅតែរៀនរឿងថ្មីរហូតហើយអ្វីដែលពិបាកបំផុតសម្រាប់បងគឺមិនមែនជាការងារទេគឺធ្វើមិនឲ្យការងារនឹងវាទៅដូចហើយទៅដល់រលូនព្រោះសម្រាប់បង there's a big difference between just being good and being great the good very easy to achieve សម្រាប់បងប៉ុន្តែ great ព្រោះពេលខ្លះយើងទៅ event មួយយើងធ្វើកម្មវិធីគេមួយភ្ញៀវជាប់កម្មវិធីមកអរគុណយើងអរគុណឲ្យបងអភិវឌ្ឍជួយកម្មវិធីខ្ញុំចេះប៉ុន្តែពេលខ្លះសម្រាប់បង happy នឹងព្រោះយើងដឹងក្នុងចិត្តថាយើង can do about so much better we could have done so much better ចាបងអញ្ចឹងនៅសម្រាប់ខ្ញុំគិតថាខ្ញុំអត់តែ treat ភ្ញៀវរបស់ខ្ញុំគ្រាន់តែជាភ្ញៀវរបស់ខ្ញុំក៏ដូចជា partner ខ្ញុំអញ្ចឹងនៅពេលដែលខ្ញុំធ្វើ project ណាមួយកាន់ brand ណាមួយខ្ញុំចង់ឲ្យ brand ហ្នឹង grow ខ្ញុំអត់ចង់ធ្វើខ្ញុំលុយអ្នកណាក៏ចង់បានដែរប៉ុន្តែ on top of លុយហ្នឹង on top of ចំណូល revenue សម្រាប់ក្រុមហ៊ុនហ្នឹងយើងចង់ grow with the brand អញ្ចឹង I think that's very important សម្រាប់បងគឺធនធានមនុស្សបងត្រូវការតបនិយាយទៅតបស្រួចចាដល់បងមានតបបងអត់ខ្លាចឡើងប្រយុទ្ធទេហ្នឹងហើយឡើងសាយវៀននេះហ្នឹងហើយទី2គឺបងគិតយើងអត់គួរថា money is important but it should not be everything sense of recognition sense of belonging sense of ownership accountability នេះគឺសំខាន់សម្រាប់បងចាអញ្ចឹងភាគច្រើនរាល់ថ្ងៃនេះ business ដែលយើង
បានរងថ្ងៃនេះអត់យើងអត់ដែរទៅ advertise ខ្លួនឯងអត់ដែរទៅអីគឺបានតាមរយៈការណែនាំ word of mouth ដែលគាត់ដូចថាគាត់ធ្វើការមកយើងស្រួលអញ្ចឹងទៅគាត់ណែនាំតអញ្ចឹងactually there are more than that but if you have to ask me សួរថាមានអីគេខ្លះបងអាចគិតថាពីរហ្នឹងគឺសំខាន់ណាព្រោះយើងព្រោះតើឥឡូវយើងចូលលុយគេមកធ្វើ marketing យកបាត់ចិត្តគេប្រចាំឆ្នាំមកធ្វើ marketing យើងចាយចិត្តដឹងតែចាយហ៎អញ្ចឹងភ្ញៀវក៏មានអារម្មណ៍ហ្នឹងដែរអ្នកឯងទៅយក propose idea មកថ្មីដើម្បីបានបាត់ចិត្តបន្តបានលុយទៅធ្វើទៀតតែជាក់ស្ដែងគឺយើងអត់មាន result ទេអញ្ចឹងអាការគិតបែបហ្នឹងការធ្វើបែបហ្នឹងវាអត់ long run ទេចាសម្រាប់បងគិតថា in every relationship មិនថាជា business relationship personal relationship it's all about give and take អញ្ចឹងបើយើង always a giver always a taker អញ្ចឹងខ្ញុំគិតថាហ្នឹងវាអត់ lasting ទេសម្រាប់បងផ្ទាល់ណាចាខ្ញុំគិតថា very inspiring ដែរបងទៅលើ give and take ដែលបង mention មុនហ្នឹងជាទូទៅតើបងនឹង balance បែបណាដើម្បី really making sure ថា mechanism មួយហ្នឹងវា efficient ក្នុងការយើង run business as a leader បងពាក្យ give and take នេះគឺធំទលំទលាយតែឥឡូវបើសិនបើបងនិយាយតាក់ទងនឹងធីមការងារអញ្ចឹងធម្មតាយើងធ្វើការមួយគ្នាយើងអាចដោយសារគ្រាន់តែយើងជាមេគាត់យើងប្រើអំណាចទេគាត់អាចគោរពយើងនៅមុខយើងគាត់ហៅយើងបងហៅយើង sir ហៅយើង madam ប៉ុន្តែនៅក្រោយខ្នងយើង how do they talk to you behind your back ចាអញ្ចឹងធម្មតាឧទាហរណ៍ថាគាត់ធ្វើការដល់ម៉ោង 2 ភ្លឺហើយទីហោយើង expect គាត់ to be in office at 8:30 it doesn't work ប៉ុន្តែសួរថាបើសិនបើស្អែកគាត់មាន deadline គាត់ត្រូវតែមាន accountability គាត់ត្រូវតែដឹងការងារគាត់អញ្ចឹងសម្រាប់ employee យើងនៃ employee relationship គឺយើងថ្លឹងឲ្យស្មើនិយាយបងនិយាយភាសាអ្នករស់ស៊ីនិយាយភាសាស្រួលស្ដាប់នេះគឺម្ដងគេម្ដងយើងចាណាពេលខ្លះក៏យើងលើសលួសមួយធីមការងារពេលខ្លះក៏ធីមការងារក៏លើសលួសមួយយើងប៉ុន្តែយើងដឹងថាយើងមានគោលដៅរួមហើយយើងអត់មាន hidden agenda ទេព្រោះពេលខ្លះបើសិនបើមេយើងស្ដីយើងពួកបងមុននឹងដល់ចំណុចនេះក៏បងធ្លាប់ធ្វើការគេដែរបងតែងតែប្រាប់ខ្លួនឯងថាបើសិនបើមេខ្ញុំស្ដីខ្ញុំរឿងដដែល2ដង3ដងអាហ្នឹង it's not their problem or his or her problem គឺ my problem តែបើរឿងផ្សេងអូខេស្ដីខ្ញុំបានតែបើសិនបើស្ដីខ្ញុំរឿងដដែល something is wrong with me ចាបើតាក់ទងនឹងធីមការងារគឺមានទៅមានមកបងចង់បាន environment មួយដែលធីមគាត់មានអារម្មណ៍ថាគាត់អាច express idea គាត់បានព្រោះបងចេះអស់ហើយចេះចាហើយអ្វីដែលបងគិតមិនប្រកាសថាត្រូវទាំងអស់ដែរមិនមែនមានន័យថាដោយសារយើងជាមេគេយើងនិយាយអីគេនិយាយទៅគេត្រូវតែស្ដាប់យើងគិតអីដឹងត្រូវអូនព្រោះពេលខ្លះគាត់ចោះគាត់ដូច on ground អញ្ចឹងដូចបញ្ហានៅលើដីអញ្ចឹងយើងចោះដល់ដីហ្នឹងណាឬក៏ចោះដីណាតែចោះដីទៅជាងគាត់ហើយយើងអត់ស្ដាប់គាត់មិនកើតចាហ្នឹងហើយអញ្ចឹងវាមានទៅមានមកប៉ុន្តែក៏មិនផ្សារត្រីដែរអញ្ចឹងយើងត្រូវមានច្បាប់ត្រឡប់មកចំនួនត្រូវការមាន regulation rules មួយចំនួនដើម្បីឲ្យវានៅតែជាក្រុមហ៊ុនវានៅតែ operate បានអញ្ចឹងណាចាបងបើសិនជាបងត្រឡប់ក្រោយទៅលើ journey របស់បងរយៈពេល17ឆ្នាំហ្នឹង what is the biggest lesson ដែលបងអាចរៀនសូត្របានពីការ manage different businesses at the same time បាន efficiently បងបងនិយាយ lesson ច្រើនណាអូនប៉ុន្តែសម្រាប់បងគឺ lesson ណាបង take it personally បង transform ច្រើនណាបងជាមនុស្សដែលឆេវឆាវហ្នឹងហើយបងឆេវឆាវឥឡូវក៏នៅតែឆេវឆាវតែឆេវឆាវទៅជាមុនច្រើនប៉ុន្តែ throughout the years ហ្នឹងបងឥឡូវហ្នឹងបងតែនិយាយថាចេះ there's I ក៏អស conflict មាន there's I in the conflict អញ្ចឹងនៅពេលដែលបងមាន clash ជាមួយអ្នកណាឬក៏មាន team ណាដែលបងអត់សប្បាយជាមួយណាបងចាប់ផ្ដើម from បើបងជាគាត់មិននៅពេលដែលបងប្រាប់ថាពេលដែលបងដាក់ខ្លួនឯងជាគាត់ពុបអាកំហឹងហ្នឹងអាការឆេវឆាវវាអស់ 50% បាត់ហើយចាហ្នឹងហើយអញ្ចឹងអាហ្នឹងបើសិនបើសម្រាប់ lesson គឺ personal សម្រាប់បងហ្មងគឺបងបាន transform ច្រើនជាមនុស្សដែលឆេវឆាវជាមនុស្សដែល like very fearless និយាយទៅគឺឆេវឆាវហ្មងបងឆេវឆាវបង very aggressive អញ្ចឹងណាប៉ុន្តែមិនមែនទៅស្រែកដាក់គេមិនមែនទៅចង្អេងចង្អាតែគាត់ថាបងអត់មាន patience អញ្ចឹងពេលខ្លះដោយសារយើងច្រើនជាងមុនក៏អាចថាបានដែរពេលយើងចាស់ទៅយើងច្រើនទៅយើង like you age ទៅគឺការគិតបងតែបង transform ខ្លួនឯងគឺបងនៅពេលដែលបងមានបញ្ហាបងដំបូងឡើយគឺបងអត់ទៅចង់ឈ្នះចង់ចាញ់មួយណាមានរឿងអីដោះនឹងអូនបងតែងតែប្រាប់ខ្លួនឯងថាដើរក្រោមភ្លៀងអត់អាចអត់ទៅទឹកភ្លៀងបានទេចាហ្នឹងហើយអញ្ចឹងមានបញ្ហាដោះព្រោះការបោះគ្រាប់ពេញប៉ុងតម្លាក់កំហុសលើគ្នាបាញ់ទៅបាញ់មកនេះអត់ចំណេញទេសម្រាប់បងហើយមួយទៀត team នៅពេលដែលគាត់ធ្វើខុសអ្វីដែលបងចង់បានឬក៏បច្ចេកនឹង fail ឬក៏មានអីបងសុំឲ្យគាត់ត្រង់តែគាត់ at the same time នៅពេលដែលយើងទៅដល់សកត់គាត់នៅពេល
អត់ស្ដាប់រឿងស្ដាប់ហេតុផលគាត់អញ្ចឹងគាត់ទៅជាមានអា fear មួយថាអត់ហ៊ាននិយាយការពិតទេអញ្ចឹងនៅពេលដែលមនុស្សចាប់ផ្ដើម internally ចាប់ផ្ដើម create story អាហ្នឹងសម្រាប់បងគឺអត់ healthy សម្រាប់ company ទេយ៉ាប់បងចេះច្រើនអូនហើយក៏តិចច្រើនយល់ច្រើនហើយហ្នឹងហើយកន្លងមកហ្នឹងគឺអ្នកខ្លះធៀមថាអូយបងឡើយ slow ច្រើនហ្នឹងក៏ប៉ិតបងមិនមែន slow ទេបងប្រាប់ថាបងអាយុច្រើនទៅអញ្ចឹងហើយការងារមនុស្សដែលអត់ចេះខុសដល់មនុស្សប្រភេទណាគឺមិនអត់ធ្វើមនុស្សចាំឈរមើលហើយអូអ្នកនេះចាស់អ្នកនោះចោះអញ្ចឹងណាតែមនុស្សអ្នកណាធ្វើរត់តែច្រើនខុសរត់តែច្រើនតែបាត់ how you learn ពីអា mistakes ដែលយើងធ្វើហ្នឹងហើយ grow from there ព្រោះបើសិនមនុស្សអត់ធ្វើអូនអត់ខុសមកធានាថាអត់ខុសមកមានខុសហើយអញ្ចឹងចាំតែសកត់អ្នកនេះចាំតែច្អល់អ្នកនេះអញ្ចឹងអត់ដែរអញ្ចឹងអ្វីដែលបងធ្វើពួកបងនៅពេលដែលយើងកាន់ operation កាន់ business យើងដឹងថាអ្នកណាធ្វើអ្នកណាសម្ដែងអ្នកណាធ្វើឲ្យតែល្អមើលអ្នកណាធ្វើនៅតែមុខយើងអញ្ចឹងយើងអាចដឹងអូនហើយ business ទោះបី business ធំប៉ុណ្ណាក៏ដោយទោះបីយើងក៏និយាយថា business បងត្រឹមលក្ខណៈ local លេងអញ្ចឹងហើយតែ business ដែលធំប៉ុណ្ណាក៏ដោយគឺនៅពេលដែលយើងអត់គិតថាហ្នឹងវាសំខាន់ធ្វើឲ្យតែបានធ្វើ one you're just one of the like if for example you're just one of the agencies ហ្នឹងហើយបងអ្វីដែលបងចង់បានគឺឲ្យពេលដែលបងបើក business ណាមួយបងចង់ឲ្យវាមាន footprint អញ្ចឹងណាចេនចាបងទទួលបានបង cause មុនហ្នឹងគឺយើង mention ដែរបង have a lot of business នៅក្នុងដៃហើយម្នាក់សិតតែមានតែ24ម៉ោងបងក៏មាន24ម៉ោងយើងទាំងគ្នា24ម៉ោងជាទូទៅបង manage ពេលវេលាផងបង day to day daily life routine បែបណាបងធម្មតាយើងមាន schedule ហើយអញ្ចឹងណាធម្មតាឧទាហរណ៍បងចេះដោយសារប្រហែលជាបងមនុស្សស្រីបងអញ្ចឹងនៅថ្ងៃណាដែលបងប្រជុំមកតែងខ្លួនភាសាមកចំណេញហ្នឹងហើយអញ្ចឹងកាយភាសាមកចំណេញថ្ងៃណាបងនៅ office បងបែក office ហ្មងព្រោះភាគច្រើនយើងសិនណា importance of the meeting ហ្នឹងឲ្យថា meeting ណាដែលយើងគិតថា team យើងអាចធ្វើបាន meeting ណាដែល involve a high level discussion ដែលយើងត្រូវតែចូលរួមដាច់ខាតអញ្ចឹងណាអញ្ចឹងភាគច្រើនដូចបងនិយាយអញ្ចឹងបង schedule មួយអាទិត្យបងអញ្ចឹងថ្ងៃច័ន្ទដល់សុក្រគឺថ្ងៃប្រយុទ្ធណាថ្ងៃធ្វើការហ្នឹងហើយអញ្ចឹងណាហ្នឹងហើយតែបងដឹងថាប្រជុំនេះបងភាគច្រើនបើប្រជុំហ្នឹងសំខាន់បងរុញមនុស្សទៅត្រូវដាក់មនុស្សទៅត្រូវតែបើការងារណាដែលមកដល់បងសិតតែមហារិណតែទី3បងអញ្ចឹងតែសិតតែរឿងណាសំខាន់ដែរអញ្ចឹងណាហើយសម្រាប់ weekend បងចាយពេលសម្រាប់ខ្លួនឯងនិងកូនបងហ្នឹងហើយព្រោះយើងអត់អាច work life balance ត្រូវតែមានអញ្ចឹងតែសម្រាប់ business បងដោយសារ agency business ជាពិសេសហ្មងពេលចាំ weekend គឺគាត់មាន event បុណ្យទានចុងឆ្នាំអមទូកអីចឹងយើង try to compensate គាត់នៅថ្ងៃនិយាយទៅឈប់ចែកគ្នាឈប់អូនហ្នឹងហើយតែ weekend គឺភាគច្រើនគឺអូនទុកពេលសម្រាប់កូនបងចា cause now ដូចជាឮសូថាកូនបងបានទៅរៀននៅបរទេសទៀតចាso ខ្ញុំគិតថា it's another stretching សម្រាប់បងដែរជាទូទៅ how would you go about balancing life balance ក្នុងពេលហ្នឹងដែរបងជាមួយកូនការពិតគិតដែរតាមុនសម្រាប់គាត់មូគាត់ទៅសិង្ហបុរីហ្នឹងគិតដែរថាគាត់នៅតែអាយុ9ឆ្នាំឯងតែសម្រាប់បងគិតថាបងចង់ឲ្យគាត់ step out comfort zone បន្តិចនៅនេះមានតែកង់ឡានជូនទៅជូនមកអញ្ចឹងណានោះត្រូវដើរទៅរៀនអញ្ចឹងបងអត់ចង់ឲ្យគាត់ពួកបងកាលបងនៅពីតូចបងបាក់អញ្ចឹងតែកូនបងកើតមកបងគាត់មានសពគ្រប់ពេកអញ្ចឹងពិបាកពេលដែលយើងឲ្យកូនយើងអាណិតកូនយើងតែឲ្យច្រើនពេកខ្លាចស្ពាល់គាត់អញ្ចឹងនៅនោះបងប្រាប់គាត់ថាពួកគាត់ one thing សម្រាប់បងគាត់ថាយើងអត់គួរ underestimate ក្មេងដែលយើងតែនិយាយថាក្មេងអត់យល់ពីយើងក្មេងនឹងចេះក្មេងដោយសារយើងដែរនិយាយមួយគាត់តែសម្រាប់កូនបងមួយបង relationship បងមួយកូនបងដូចជា bestie គាត់ថា mommy is my bestie ហ្នឹងហើយអញ្ចឹងគឺបងនិយាយមួយគាត់ថាបងបញ្យល់គាត់បងទូទៅកន្លងមកបងដែរបខំគាត់បងជែកមួយគាត់ថាដូចថាដាក់គាត់រៀននៅសាលាណាអញ្ចឹងបងអត់សម្រេចទេបងឲ្យគាត់ទៅមើលសាលាគាត់ familiarize គាត់ឲ្យគាត់ comfortable អញ្ចឹងតែបងប្រាប់គាត់ថាពេលដែលម៉ាមីអត់នៅមួយគាត់ឈ្មោះធីតាពេលដែលម៉ាមីអត់នៅមួយធីតាមិនមានន័យថាម៉ាមីអត់ស្រឡាញ់ធីតានឹកកូនទេប៉ុន្តែម៉ាមីមានការងារត្រូវធ្វើហើយធីតាក៏មានការងារត្រូវធ្វើដែរតែការងារធីតាគឺរៀនការងារម៉ាមីគឺរលុយអញ្ចឹងណាអញ្ចឹងទៅនៅពេលដែលយើងជួបគ្នាគឺ quality time ហ្មងហើយពេលដែល weekend ហើយនឹងពេល summer break winter break ឯងបងនាំគាត់ដើរក្មេងនៅពេលដែលយើងនិយាយមួយគាត់យើងមានបងគាត់ថាជាពិសេសដោយសារបងមានកូនស្រីបងគាត់ថាបានដែរគឺគាត់យល់ពីយើងចាគាត់ដូចពេលខ្លះពេលបងតាំងពីតូចមកពេលបងទៅធ្វើការចុះគាត់លួចដាក់នំនៅក្នុងកាបូបបងហើយគាត់ប្រាប់ថាម៉ាមីរវល់ពេលខ្លះម៉ាមីភ្លេចញ៉ាំបាយអញ្ចឹងហ្នឹងហើយអញ្ចឹងពេលដែលទៅសិង្ហបុរីនេះ
ពេលតែគាត់តែទៅបាន5ខែនេះបងធ្វើមិនបក push គាត់ខ្លាំងពេកទេ It's important សម្រាប់បងឲ្យគាត់ចូលចិត្តប្រទេសនឹងសិនចាឲ្យគាត់ស្រួលសិន settle down well សិនចាឧបករណ៍ទៅដល់គាត់ចូលចិត្ត environment នឹងអត់ចូលចិត្តសាលានឹងអត់ចូលចិត្ត friends គាត់អាហ្នឹងយើង fail មកហ្នឹងហើយអញ្ចឹងបង take it easy បង take it slow បងឲ្យគាត់មួយខែនេះបងនឹងឲ្យគាត់ច្រើននាំគាត់ទៅរៀនមាន set up play date ឲ្យគាត់ comfortable អញ្ចឹងឲ្យគាត់ចេះ book grab ដាក់ visa card បងនៅក្នុងឲ្យគាត់ចេះ book grab ទៅណាខ្លួនឯងអញ្ចឹងហើយក៏ឲ្យម៉ែដោះគាត់ជូនទៅអញ្ចឹងសម្រាប់បងគិតថាការបញ្យលការជជែកគ្នាទោះបីជាមួយអ្នកណាបងជាមនុស្សដែលចូលចិត្តនិយាយទៅថងមកអញ្ចឹងមួយកូនបងនិយាយគាត់យល់អញ្ចឹងតែគាត់យល់ so far តែសួរថានឹកកូនអត់នឹកប៉ុន្តែ it's just a matter of time ទីគាត់ធំទៅគាត់គង់តែត្រូវទៅក្រៅទៅរៀនអញ្ចឹងបងចង់ត្រឡប់គាត់ឲ្យហើយអញ្ចឹងហើយបងតែទៅប្រាប់គាត់ថាមានមនុស្សជាច្រើនដែលចង់រៀននៅក្រៅតែមានសមត្ថភាពវិញអញ្ចឹងបើសិនបើម៉ាមីមានសមត្ថភាពជូនកូនមកដល់នេះហើយគឺធីតាគឺកុំ disappoint មីអញ្ចឹងណាកុំហ្នឹងហើយគាត់យល់និយាយទៅកូនបងរៀងយល់ពីបងច្រើនកន្លងមកគាត់មានការអីគាត់ bestie គាត់អញ្ចឹងចាគាត់ cannot wait to tell me អញ្ចឹងពេលខ្លះបើពេលបងប្រជុំអញ្ចឹងបងប្រាប់ថាវយមកចាំម៉ាមីចេញពីប្រជុំម៉ាមីតបកូនអញ្ចឹងគាត់ឲ្យគាត់សរសេរមកអញ្ចឹងចាព្រោះយើងពេលខ្លះមនុស្សខ្លះយើងពេលខ្លះយើងទៅដូចទៅញ៉ាំបាយអញ្ចឹងពេលខ្លះខ្ញុំបងឃើញទៅញ៉ាំបាយមួយគ្នាប៉ុន្តែចុចទូរស័ព្ទវិញខ្លួន so it's not about like physical distance ចាបងតើយើង try make effort កម្រិតណាដោយគាត់មានម៉ោងដែលគាត់រៀនបងមានម៉ោងដែលគាត់ធ្វើការតែបងអាច get up early ទេទៅគាត់មុនគាត់ចូលរៀនចេញពីរៀនមុនគាត់ណាយបងនិយាយមកគាត់ទៀតអញ្ចឹង I try to keep the relationship ហ្នឹងហើយចាបងប៉ុន្តែបើបង want to give some tips and advice ទៅកាន់ mommy ដែលគាត់ really want to build a very good relationship រវាងកូនជាមួយនឹង mommy មួយក៏ជាមួយ daddy បែបហ្នឹងបងគិតថាអាច give tips អីគេខ្លះបានបងអូយក៏ប៉ុន្តែខ្ញុំមានកូនតែមួយទេហើយមិនដឹងថារងថ្ងៃនេះអត់ដឹងថាអ្វីដែលធ្វើហ្នឹងត្រូវខុសទេដូចកដោលពិសោធន៍ចឹងនិយាយទៅពួយហើយពេលខ្លះបង struggle ដែរតាពេលខ្លះឃើញកូននោះឯងដូរចរិតហើយអត់ដឹងនឹង Google chat GPT មើលថាអូអាយុ9ឆ្នាំឥឡូវកូនមកចរិតរៀនប្លែកៗអីចឹងប៉ុន្តែបើសម្រាប់បងណាបើ just one advice from me as a mom ហើយសម្រាប់ case បងផ្ទាល់គឺបងគិតថាត្រូវនិយាយមកគាត់អូន never underestimate ពេលខ្លះនិយាយថាក្មេងប៉ុណ្ណឹងក៏អត់មានយល់អីទេអត់ទេអូនអត់ទេគាត់យល់មែនតើយល់ឡើង surprise ហ្មងហ្នឹងហើយអញ្ចឹងបងគិតថា it's important ដែលកូនសម្រាប់កូនអ្នកណាក៏ដោយគាត់ comfortable តែពេលដែលគាត់មានបញ្ហាលំបាកពេលដែលគាត់ជួបឧបសគ្គឬក៏គាត់មានអារម្មណ៍ lonely ឬក៏គាត់មាន celebration មួយឬគាត់ដឹងថាគាត់ជោគជ័យមួយតើ who is the first person that he or she ឬកូនប្រុសកូនស្រី like that child will talk to ចាចឹងសម្រាប់បង very confident ថាអ្នកដែលកូនបងលើកទូរស័ព្ទទេមកមុនគេដែលមានបញ្ហាគឺបងអញ្ចឹងកុំឲ្យគាត់ពេលដែលគាត់មានបញ្ហានៅសាលាគាត់អត់ហ៊ានប្រាប់អ្នកផ្ទះទេហើយអ្នកផ្ទះមកដល់ចេះអរុញណាកូនរៀនអត់ចេះអរុញហើយចាប់ផ្ដើមមួយទៀតដែលចំណុចដែលបងឃើញច្រើនហ្នឹងគឺចូលចិត្តប្រៀបធៀបកូនគេមួយកូនខ្លួនឯងចាអូកូនអ្នកនេះបកែកូនអ្នកនោះបកែអូនក្មេងគឺមានសមត្ថភាពរៀងខ្លួនមាន talent រៀងខ្លួននឹងអត់អាចយកកូនអូនកូនបងកូនគេមកប្រៀបធៀបអត់អាចទេតែទៀតអត់មាន baby ដឹងឥឡូវអត់មានចាបងឃើញពីច្រើនចូលចិត្តថាកូនគេអ្នកនេះបកែកូនអ្នកនោះបកែអូខេគេបកែ so what the question is so what អញ្ចឹងកូនយើងអញ្ចឹងធ្វើម៉េចយើងជាឪពុកម្ដាយជាអាណាព្យាបាល push គាត់មិន encourage គាត់មិនមែនដល់ពេលដែលគាត់អន់ឬក៏គាត់ខ្សោយឬក៏គាត់ដូចជាក្មេងថា introvert អីចឹង introvert ចិត្តអីចឹងគាត់ទៅជាទទួលបានការមាក់ងាយទទួលបានការបៀបថាបបាក់ទឹកចិត្តអីចឹងណាចឹងខ្ញុំបងអ្វីដែលបងស្អប់បំផុតដែលបងឃើញគឺការប្រៀបធៀបចាបងហ្នឹងហើយព្រោះមនុស្សអត់ស្មើគ្នាអូនសម្រាប់ម្ដាយមានកូន3កូនអត់ស្មើនេះដែរអញ្ចឹង making sure like you want your child to be the best version of his or herself but maybe you should ask yourself what have you done as a father or as a mother ចាអានឹង important ណាពេលដែលកូនរៀនបកែហាត់ឲ្យកូនរៀនបកែហើយកុំប្រៀបធៀបអូនបងអត់ដែរប្រៀបធៀបជីវិតបងមួយអ្នកណាជីវិតបងគឺជីវិតបងខ្សែជីវិតបងលក្ខខណ្ឌជីវិតបងគឺជីវិតបងជីវិតគេគឺជីវិតគេហើយកូនបងគឺកូនបងកូនគេគឺកូនគេចាអ្វីដែលគេបកែចឹងយើងរៀនពីគេទៅថាជាគេមានកលឹះអីហើយយើងមក develop មកកុំពីច្រើនគឺមនុស្ស maybe that too free I don't know but a lot of people គឺគាត់ចូលចិត្ត compare ហើយ this doesn't happen only បើម៉ែមួយម៉ែប្រកួតម៉ែមួយម៉ែឧទាហរណ៍ចឹងទៅឃើញដូចផ្ទះអ្នកផ្ទះចិត្តខាងគ្នាចឹងអ្នកខ្លះនៅតែល្វែងតោះនៅចាប់ដើមមកតែល្វែងដូចគ្នាដល់ពេល5ឆ្នាំក្រោយអ្នកនេះឡើងទៅតែវិឡាចាប់ដើមចំណានគេមានពេជ្រពាក់ចាប់ដើមចំណានគេអត់សួរថាតើគេធ្វើម៉េចដើម្បីគេមានវិឡាគេធ្វើម៉េចដើម្បីមានពេជ្រពាក់ចឹងណា you're too busy like
talking or discussing boring about others people's life that but you will get to develop yourself ចឹងសម្រាប់បងមានតែប៉ុណ្្នឹងបងចង់ឲ្យពួកគាត់ណែអត់ underestimate ទេពួកក្មេងអូនក្មេង surprisingly they understand so much ចាបងសម្រាប់កូនបងគាត់ understand មែនទែនមកគាត់ understand រហូតដល់បងគិតថាហើយមិនមែនកូនក្មេងអាប៉ោងថាដូចមនុស្សធំចឹងចាបងហ្នឹងហើយចាខ្ញុំជួបគាត់ថ្ងៃមុនហ្នឹងក៏ very surprised ដែរ the way they got behave the way they got really interact ថ្ងៃមុនហ្នឹងគាត់មកហ្នឹងគាត់ 2 weeks Easter break ចាមកលេងខ្មែរបានពីអាទិត្យចាបងអូខេបងសុំ go back តាក់ទងមួយ business បន្តិចណាបងតាក់ទងជាមួយនឹង business ដែរ course បងមាន a lot of business នៅក្នុងដៃហើយក៏ very អញ្ញថា going smooth and very well known already នៅក្នុងស្រុកខ្មែរយើង What if មានឱកាសជាច្រើនទៀតដែលចូលមក like បង spot the gap and have more opportunities to come how would you really classify and decide ថាតើគួរតែសម្រេចបែបណាក្នុងការ take moving forward ណាបងការប៉ັດកន្លងមកមានឱកាសច្រើនដែលដូចថាឥឡូវយើងនៅក្នុងវិស័យ distribution អញ្ចឹងយើងចែកចាយ brand នេះអញ្ចឹងទៅ brand ផ្សេងគេចាប់អារម្មណ៍ចូលយើងចែកចាយដែរហើយយើងពេលខ្លះដូចគេហៅអង់គ្លេសថា opportunities knocking on the door អញ្ចឹងតែបងចេះអើយបងអត់ចូលចិត្តបងមិនមែនជាមនុស្សដែលច្បាមទេបងចង់ធ្វើមួយឲ្យដើរសិនពួកបងដឹងថាអើយបងមើលគីឡូខ្លួនឯងដែរនិយាយទៅបងមើលគីឡូខ្លួនឯងព្រោះធម្មតាបើសិនបើបងច្បាមច្រើនប៉ុន្តែបានតែ like quantity តែមាន quality ចាំពេលខ្លះ it's a bit painful like to say no right like it hurts like to say no like ថាអត់ទេអញ្ចឹងណាតែយើង say no in a way like កុំឲ្យយើងដុតស្ពានខ្លួនឯង like burn the bridge អញ្ចឹងណាតែអើយបងចូលចិត្តធ្វើឲ្យមួយដើរសិនពួក business បងឲ្យមើល timeline របស់បងដែរបើក business ពីរក្នុងពេលតែមួយឯងបងទៅមួយសិនអញ្ចឹងបងធ្វើវាដើរហើយព្រោះបើសិនបើយើងច្បាមពេកភ្លាវគ្រប់ថ្ងៃអូនហើយយើងមិនបាច់ថាស្រុកខ្មែរយើងហើយ globally brand ធំខ្លះក៏គាត់ដួលទៅវិញដែរអញ្ចឹងណាបើសិនមកយើងអត់មាន focus យើងដើរអត់តាន់សម័យកាលដែលបងតែនិយាយលេងថាតើទីផ្សារគេស៊ីអីហ្នឹងតែយើងគេចង់បានចេះយើងទៅលក់ចង់វាអត់ត្រូវចាអញ្ចឹងហើយយើងដឹងខ្លួនយើងដែរយើង business យើងដឹងថាតើយើងអាចធ្វើបានកម្រិតណាព្រោះនៅសិនសម្រាប់បងបើបងរ៉ូស៊ីរហូតដល់មានពេលសម្រាប់ខ្លួនឯងសម្រាប់កូនបងអត់សួរថាបងអត់ដឹងថារ៉ូស៊ីដើម្បីគេព្រោះមួយថ្ងៃបាយ3ពេលហើយខ្លះ2ពេល fasting ទៀតអញ្ចឹងដល់មានច្រើនហើយអញ្ចឹងចង់ថាធ្វើម៉េចឲ្យ balance អញ្ចឹងណាដែលយើងអាចមានពេលយើងនៅតែ can afford a lot of things in life ហើយយើងនៅតែមានពេលសម្រាប់ខ្លួនឯងហើយសម្រាប់កូននឹងចាហើយព្រោះអត់ចាំដល់ពេលឡើងក្រេពេកទេបាននឹកថាអូស្ដាយហើយត្រូវ take care សុខភាពខ្លួនឯងអញ្ចឹងចាឬមួយក៏ចំណាយពេលជាមួយមនុស្សជាទីស្រឡាញ់យើងផ្សេងចាចុងក្រោយយើង look back ភាគច្រើនបងដូរ overview ខ្លួនឯងមួយឆ្នាំយើងមាន resolution យើងមានអីយើងចង់ achieve ហើយ look back ទៅ do you feel good about what you have achieved or not our sense of accomplishment our success ហ្នឹង it's not always money ចា you're right បងឯកភាពកន្លែងហ្នឹងដែរបង talking about that too បងមើលនៅក្នុង Cambodian market ហើយនៅក្នុង different various business ដែលបងកាន់នៅក្នុង industry ផ្សេងគ្នាទៀត how would you see Cambodian market these days បងសម្រាប់ទីផ្សារស្រុកខ្មែរយើងគឺ it's a very unique market ព្រោះដោយសារឧទាហរណ៍ថាវិស័យផ្សេងចឹងតែយើងមានចំណុចខ្លះដែលយើងដើរក្រោយគេហ្នឹងហើយតែអាការដើរក្រោយគេនោះមិនមែនអាក្រក់ទាំងអស់យើងអាចលើនពីគេបានអញ្ចឹងណាតែតែនិយាយប្រាប់ក្រុមការងារដែរថាយើងនៅស្រុកខ្មែរ make sure you speak to the Cambodian audience អានោះសំខាន់ណាស់ព្រោះ campaign ខ្លះ brand ខ្លះដែលដើរនៅស្រុកគេមិនគាត់ទៅដើរនៅស្រុកខ្មែរតែយើង localize គាត់មិនបងឧទាហរណ៍យើងលក់ brand មួយជា burger ឬក៏ជា like fried chicken ចាប្រទេសនេះដូចនៅហ្វីលីពីននេះគាត់អាចហូបលក្ខណៈយ៉ាងផែជាងយើងអញ្ចឹងបើយើងយក taste នៅហ្វីលីពីនមកលក់នៅស្រុកខ្មែរអត់ត្រូវទេចាហ្នឹងហើយអញ្ចឹងយើងត្រូវដឹងថា audience យើងជាអ្នកគេ target customer យើងជាអ្នកគេហើយសូម្បី pricing strategy ព្រោះពេលខ្លះយើងមិនមែនជាប្រទេស so develop ទេអញ្ចឹងយើងលក់ថ្លៃពេកក៏អត់មាន market ទេអញ្ចឹង niche market ហ្នឹង very small ចាអញ្ចឹងយើងត្រូវដឹងអតិថិជនគោលដៅយើងនៅកន្លែងណាហើយយើងដាក់ឲ្យត្រូវសំខាន់ណាស់ព្រោះភាគច្រើនដូចឧទាហរណ៍សាមញ្ញមួយចុះសាលារៀនមួយឆ្នាំ 20000 ជាងក៏មានសាលារៀនមួយឆ្នាំ 5000 ជាងក៏មានចាតែម្ដាយឪពុកដែលដាក់កូននៅរៀនសាលា 20000 ជាងក្នុងមួយឆ្នាំហើយនឹង 5000 ជាងមួយឆ្នាំក៏ expectation ក៏ខុសគ្នាអញ្ចឹងបើយើងឆាយគេ 5000 ដុល្លារមួយឆ្នាំ facility យើង
copy 2000ជាងដុល្លារក្នុងមួយឆ្នាំអញ្ចឹងណាបើមិនអញ្ចឹងទៅ you cannot be a school for everybody you can never be a brand for everybody អ្នកដែលផឹកប៊ីយ៉ាមួយកែវប៉ុណ្ណេះអ្នកដែលផឹកប៊ីយ៉ាមួយកែវប៉ុណ្ណេះសិតតែមានហេតុអីបើណៃកាន់ brand មួយកាបូបមួយអាណៃដកដល់ brand ចេញណាឧទាហរណ៍ថាយើងកាន់កាបូប brand មួយចុះហេតុអី brand នេះលក់បាន 10000 ហេតុអី brand នេះលក់បាន 2000 ហើយ brand អី brand នេះលក់បាន 100 it's all about branding អញ្ចឹងណាអញ្ចឹង marketing is very important អញ្ចឹងបើសិនណាបក brand ហ្នឹងមកដាក់ brand នេះមក brand ហ្នឹងថោកចាអញ្ចឹងណាហ្នឹងហើយអញ្ចឹង you really need to know ថា who you are talking to either it's service service បែបណាដែលអតិថិជនយើងត្រូវការបើជា product បែបណាអតិថិជនយើងត្រូវការហើយនៅក្នុងទីផ្សារណា what works in America might not work in Cambodia vice versa ចាបងនៅពេលដែលយើង talking about brand based on the experience ផងបងដែរ how would you really advise មួយក៏អាច share បានថាដើម្បី for a brand មួយ really go to where it's supposed to go based on the vision របស់ក្រុមហ៊ុនណាជាទូទៅយើងគួរផ្ដោតទៅលើអីគេដែរបង it's a bit broad of a question ណាតើ brand គាត់ចង់បានអីចាបើគាត់នៅក្នុង entry level គាត់ទៅមកទីផ្សារស្រុកខ្មែរឧទាហរណ៍ចុះអញ្ចឹងតើគាត់មានឧទាហរណ៍ថាគាត់មកថ្មីជ្រើងហ្មងអញ្ចឹងគាត់ដឹងចាប់ចង់ជួនពីឡៃណាត្រូវដំបូងឡើយគាត់ត្រូវដឹងថាតើទីផ្សារហ្នឹងគាត់មកធម្មតា brand ហ្នឹងគាត់ជា brand មកពីក្រៅហ្នឹងអញ្ចឹងគាត់ត្រូវដឹង market research ថាតើ competitor គាត់កំពុងធ្វើអីដើម្បីគាត់ដាក់តម្លៃទៅត្រូវគាត់មានការត្រូវការចែកចាយអត់អញ្ចឹង distribution partner ក៏សំខាន់ដែរបន្ទាប់មកគាត់ចាប់ផ្ដើមធម្មតាពេលយើងមកដល់យើងអាចចាប់ផ្ដើមលក់អីទៅយើងត្រូវគេស្គាល់បើគេស្គាល់យើងផងគេមិនទិញយើងអញ្ចឹងវាចាប់ពី brand awareness ឲ្យគេស្គាល់ brand យើងសិនបន្ទាប់មកឲ្យគាត់ចាប់ផ្ដើម consider គាត់គិតថាគួរទិញអត់ហ្នឹងហើយបន្ទាប់មកបានកំក្រោយវា conversion ណាហើយនៅពេលដែលគាត់ទិញយើងហើយតើយើងទិញហើយបាយរហូតអត់ឬក៏ទិញហើយ repeat មកវិញចាហ្នឹងហើយអញ្ចឹងតកតងនឹងសំណួរហ្នឹងគឺត្រូវដឹង specific brand ថាឧទាហរណ៍គាត់មកអ្នកខ្លះគាត់មកហើយគាត់នៅស្រុកខ្មែរយូរតែអត់ដើរអាហ្នឹងខុសពីមកថ្មីជ្រើងចាហ្នឹងហើយអញ្ចឹងឲ្យដូចជា hybrid អញ្ចឹងជា agency អញ្ចឹងគាត់ the task to fix ហ្នឹងហើយអញ្ចឹងអាហ្នឹង different ណាដូចថាមកថ្មីជ្រើងមក build ពី0ស្រួលជាងខុសហើយខូចហើយអង្គុយកែនេះរៀងពិបាកតែនៅ can be done ចាប៉ុន្តែ it cannot be done alone មិន agency អាចធ្វើបាន agency ហើយ client ត្រូវ work together as partners បានការងារហ្នឹងអាចទៅមុខលឿនចា understand បងបើសិនជាបង would have to give advice ទៅលើ business mindset ឬមួយក៏ទៅលើ pattern of thinking ស្ងាត់ new entrepreneur ឬមួយក៏ young entrepreneurs តើបង would advise គាត់បែបណាបើសិនជាគាត់ចង់ start journey ប្រកបជា entrepreneurship មួយសម្រាប់ខ្ញុំគិតថាការងារអត់មានអ្នកណាចេះអស់អូន along the way ហ្នឹងគឺការងារបង្រៀនមនុស្សតែអ្វីដែលបង្រៀនអត់បានហ្នឹងគឺresilience ហ្នឹងសំខាន់ណាស់ព្រោះនៅពេលដែលយើងដើរទៅយើងមានជួបឧបសគ្គយើងដោះមិនហ្នឹងហើយយើងទៅមុខបន្តិចព្រោះគេតែងតែនិយាយថាដើមឈើកាន់តែខ្ពស់កាន់តែត្រូវខ្យល់កាន់តែខ្លាំងឧទាហរណ៍អញ្ចឹងទៅហើយ people on the top are very lonely តែសំខាន់យើងធ្វើខ្លួនឯង lonely អត់បើសិនបើយើង design អីម្នាក់ឯងធ្វើអីម្នាក់ឯងយើង lonely ទេតែបើយើងមាន team យើងអត់ lonely អូនសម្រាប់បងមកគិតថាយើងត្រូវដឹងថាយើងចង់បានអីចា៎យើងឃើញគេរស់ស៊ីយើងរស់ស៊ីតាមគេឃើញត្រីជួសតាមត្រីអញ្ចឹងណាតែយើងចង់បានអីយើងជាបើសម្រាប់បងការដែលបងចាប់ផ្ដើមនេះគឺបងត្រូវការ freedom ចាហ្នឹងហើយការហ្នឹងណាការចំនួន17ឆ្នាំមុនគឺបងត្រូវការ freedom អញ្ចឹងណាហើយអ្វីដែលបងធ្វើនេះគឺកន្លងមកជួបឧបសគ្គច្រើនមិនថាបញ្ហាហិរញ្ញវត្ថុមិនថាបញ្ហាការងារមិនថាបញ្ហាទេជួបរឿងច្រើនតែជួបអីដោះហ្នឹងអូនចាហ្នឹងហើយសំខាន់គឺយើងកុំធ្វើការកុំលំអូនចាកុំលំធ្វើឲ្យតែធ្វើទៅរួចពីដៃអញ្ចឹងចាព្រោះការងារបងប្រាប់ក្រុមការងារថាការងារមិនគ្រាន់តែជាការងារគឺឆ្លោះបញ្ចាំងពីតម្លៃរបស់អ្នកហាក់អីបានបងនិយាយថាខ្ញុំចូលទៅធ្វើការមួយអាចេណាខ្ញុំមកចូលទៅធ្វើការមួយម្នាក់នេះដោយសារបងធ្វើការមិនអីបងមាន peace of mind អញ្ចឹងឲ្យគាត់ហ្នឹងហើយអញ្ចឹងសម្រាប់បងបើជា advice បងត្រូវការឲ្យគាត់ទី1គឺអត់មានអ្នកណាស្គាល់ខ្លួនយើងជាងយើងទេយើងបកកែអីយើងធ្វើបានអីហើយអ្វីគេជាចំណុចខ្លាំងនៃខ្សោយរបស់យើងអញ្ចឹងបើយើង excel នៅកន្លែងណាយើងខ្លាំងទៅហើយបើសិនបើយើងមានចំណុចខ្សោយយើង push មិនមែនមានន័យថាអូនឯងបកកែគ្រប់យ៉ាងបងបកកែគ្រប់យ៉ាងប៉ុន្តែរឿង a lot of things យើងអាច work on it ហើយ grow from there ចាបងកលេច back មក7-10ឆ្នាំនឹងដែរបងដែរសម័យថាខ្លួនឯងមកដល់ចំណុចមួយនេះហ៎បង
ការប៉ັດអត់ដែរគិតអីដល់ច្រើនចឹងឯហ្នឹងហើយក៏ចង់ថាការហ្នឹងចង់ចាញ់រកស៊ីហ្នឹងក៏ចង់មាន freedom ព្រោះបើខ្ញុំអត់ខុសកុំស្ដីខ្ញុំ no matter who you are ចឹងណាសម្រាប់ខ្ញុំគឺចង់បាន freedom ការហ្នឹងចឹងណាហើយ along the way ហ្នឹង learn បានច្រើនតែ very happy with where I am ប៉ុន្តែ every day ខ្ញុំប្រាប់ខ្លួនខ្ញុំថាខ្ញុំត្រូវ learn ព្រោះខ្ញុំឃើញអ្នកដែលជុំវិញខ្លួនខ្ញុំមិនថាពួកម៉ាក់នៅក្នុងស្រុកពួកម៉ាក់នៅក្រៅស្រុកឃើញគេយើងគិតថាយើងប្រឹងយើងគិតថាយើងតែ actually a lot of people are actually doing so much more than you actually think you do ចឹងណាអូនហ្នឹងហើយហើយសួរថា happy ព្រោះដោយសារកន្លងមកយើងនិយាយអីយើងធ្វើហ្នឹងយើងរស់ស៊ីយកមានធ្វើអីខុសម្នែស្ការខ្លួនឯងចឹងណាអញ្ចឹង so far so happy ហើយគ្រាន់ថាប៉ុន្តែគ្រាន់ថាបើឲ្យថា truly satisfied បងគិតថាបងមានចំណុចខ្វះខាតច្រើនដែលបងត្រូវគិតថាបងត្រូវgrow ខ្លួនឯងហើយនឹង challenge ខ្លួនឯងបន្ថែមទៀតហ្នឹងហើយចាបងខ្ញុំមើលទៅលើ profile របស់បង and understand ពីបងទៅដូចជាបងបានបន្តការសិក្សារៀនបរទេសថែមដែរដូចជារៀននៅអាមេរិកទៀតនៅ Harvard ចា How would you decide ថាខ្លួនឯងត្រូវតែរៀនបន្តបងសម្រាប់ការរៀនបន្តហ្នឹងមាន two main reasons personal reason ដោយសារពេលដែលបងរៀនចប់បញ្ញាហ្នឹងដោយសារកត្តាគ្រួសារបងនៅបាត់ដំបងអញ្ចឹងពេលអញ្ចឹងម៉ាក់បងក៏នៅខេត្តនេះឯងហើយកងបងក៏ខូចទៅអញ្ចឹងបងអត់មានជំរើសទេបងត្រូវតែចាញ់ធ្វើការចាញ់រកស៊ីអញ្ចឹងចាញ់ធ្វើការកាលនោះចាញ់ធ្វើការគេតែបងតែប្រាប់ខ្លួនឯងថាបងចង់រៀនបងចង់ស្គាល់អារម្មណ៍ថាទៅរៀនស្រុកគេនឹងមិនឃើញក្នុងទូកាលនៅក្មេងឃើញចិត្តបោះអាមួកcertificate អីចឹងតែមានអារម្មណ៍ថាចង់ស្គាល់អារម្មណ៍ថាទៅរៀនស្រុកគេមិនអញ្ចឹងបងប្រាប់ខ្លួនឯងថាពេលដែលបងឈប់រៀនសម្រាប់ចិត្តឈប់រៀនចូលធ្វើការឲ្យគេបរៀនអង់គ្លេសអីរលុយចាយហ្នឹងបងប្រាប់ខ្លួនឯងថាថ្ងៃណាមួយបងនឹងត្រឡប់ទៅវិញអញ្ចឹងសម្រាប់បងអា personal reason ហ្នឹងគឺបងចង់ដូច compensate ខ្លួនឯងអញ្ចឹងប៉ះបើខ្លួនឯងដែលការនោះយើងសុខចិត្តឈប់រៀនអញ្ចឹងណាអញ្ចឹងហើយបើបងរៀនបងប្រាប់ខ្លួនឯងថាបងត្រូវរៀនសាលាណាដែលល្អហើយដែលប្រមាក់ចូលចាហ្នឹងហើយដើម្បីអា compensation ហ្នឹងវាធ្វើឲ្យយើង feel good អញ្ចឹងណាហើយក៏ check មើលពួកបងអាចទៅរៀន2ឆ្នាំ3ឆ្នាំអូនពួកយើងនៅកាន់ business អញ្ចឹងក៏បង check មើល course ណាដែលរៀនទៅឲ្យវា fit មួយបងអញ្ចឹងក៏មានអា course OPM ណា Owner President Management ហ្នឹងហើយក៏គាត់ថា course ហ្នឹងយើងអាច challenge យកឲ្យរៀនពីគេជុំវិញខ្លួនហ្នឹងសម្រាប់ personal reason ណាសម្រាប់ business reason ដល់ពេលចាញ់រកស៊ីដោយសារអ្នកក្នុងគ្រួសារអត់មានអ្នកណារកស៊ីសោះចាម៉ាក់បងក្លៀនប់ថៃកាយអញ្ចឹងណាហើយប៉ាបងគាត់ខូចតែបង8-10ខែអញ្ចឹងក្នុងផ្ទះបងមានអ្នករកស៊ីចឹងអត់ដឹងថាខ្លួនឯងរងណាអ្វីខ្លួនឯងធ្វើនឹងត្រូវអត់ទេ seriously ដឹងថាអូខេ business ក៏រលុយបានច្រើនជាងមុនប្រកបហ៊ុនធំទៅតែសួរថាដឹងថាខ្លួនឯងធ្វើនោះត្រូវអត់ដឹងទេអញ្ចឹងចង់ដឹងថាការពេលដែលគេបកកែគេរៀនសាលាធំគេបរៀនមិនអញ្ចឹងទៅរៀនចង់ទៅដូច like តើមើលថាពិភពលោកខាងក្រៅប៉ុណ្ណាអញ្ចឹងណាហើយសួរថារៀនចេះអីចេះប៉ុន្តែអ្វីដែលទទួលបានពីការរៀនរយៈពេល3ឆ្នាំហ្នឹងក៏ប៉ិតបងរៀនហ្នឹងវាមក3ទៀតបងទៅ3ដងអញ្ចឹងណាចាប៉ុន្តែជាលក្ខណៈ main full main ពេញមួយឆ្នាំណាហ្នឹងហើយទៅបែបទឹកអញ្ចឹងសួរថាបានអីមកវិញបានជំនឿចិត្តអូនចាថា actually អ្វីដែលយើងធ្វើកន្លងមកគឺត្រូវហើយទោះបី business ដែលធំប៉ុណ្ណាក៏មាន challenge មួយចំនួនដែរ like have a common traits អញ្ចឹងណាចាហ្នឹងហើយវាជាសម្រាប់បង feel like fulfill អញ្ចឹងដែលបងអាច compensate ខ្លួនឯងហើយ at the same time grow further អញ្ចឹងហ្នឹងហើយចាហើយពេលហ្នឹងពេលទៅរៀនដល់ទៅរៀនស្រុកក្រៅសោះដល់ពេលទៅរៀនអញ្ចឹងហើយរៀនមករៀនឈុតធំតែម្ដងពេលទៅចូលទៅដូចគេរៀន10 subject អញ្ចឹងណាហើយមើលទៅក៏មានអារម្មណ៍ថាដូចថាអ្នកដែលអង្គុយរៀនចិត្តយើងឆ្វេងស្ដាំហ្នឹងសិតតែអ្នករស់ស៊ីអញ្ចឹងណាមានគ្រប់ជាតិសាសអញ្ចឹងណាហើយអ្នកខ្លះគេ very established គេជា billionaire like very established ចឹង it's a lot like to learn យើងមិនមែន learn តែនៅក្នុង classroom ទេយើង learn តាំងពីនៅក្នុង living group យើងដែលមាន sharing session ហើយស្ដាប់ពីគេអញ្ចឹងណា it's interesting and it's very rewarding on ហើយបងគិតថាសម្រាប់បង feel good ដោយសារបងបាន achieve អ្វីដែលបង miss នៅពេលដែលដូចថាlike compensate myself ចឹងណាit's a very big gift for yourself បង yeah it's like actually បងទៅហ្នឹងបង apply ហ្នឹងបង announce result ហ្នឹងពេល birthday បង birthday gift ទៀតហ្មងបងតាមពិត accident like coincidentally ឯងពេលគាត់បង apply ហ្នឹងពេលគេ
គេ send email មកប៉ះថ្ងៃ birthday បងថា oh it's like treated as a birthday gift ចាបង oh so good បងហ្នឹងហើយចាបងចង់បាន advice បងជាចុងក្រោយមួយដែរមុនពេលដែលយើងបញ្ចប់ podcast របស់យើង especially ទៅលើ women entrepreneur ស្មួយក៏ជា younger generation ដែលគាត់តែងតែមានក្តីសម័យចង់ខ្លាយទៅជាអ្នកគេមួយដែល run different business ប៉ុន្តែគាត់តែងតែមានឧបសគ្គមកប្រឈប់គាត់រហូតតែបង would give advice បែបណាទៅកាន់ពួកគាត់ដែលពួកគាត់មានក្តីសម័យប៉ុន្តែប្រឈប់ខ្លួនឯងរហូតសម្រាប់បងបើបងឲ្យនិយាយពី advice បងអត់ advice ទៅលើតអ្នករស់ស៊ីទេចាបង advice ទូទៅសម្រាប់បងយើងធ្វើអីក៏ដោយធ្វើអស់ពីចិត្តហ្នឹងអានឹងសំខាន់បើយើងធ្វើការឲ្យគេបើយើងធ្វើ role ឧទាហរណ៍យើងធ្វើ finance យើងធ្វើមិនយើងធ្វើឲ្យល្អបំផុតបើយើងធ្វើ procurement យើងធ្វើមិន save ក្រុមហ៊ុនយើងមាន role ហ្នឹងអញ្ចឹង you have to start somewhere first ចាបើយើង fortunate enough អញ្ចឹង let's say you are fortunate enough យើងកើតមកជាកូនអ្នកមានយើងមានឪពុកម្ដាយយើងបើក្រុមហ៊ុនរបស់យើងប៉ុន្តែអានឹងតិចណាអញ្ចឹងទោះបីមានកូនអ្នកមានក៏គាត់គួរតែចាប់ដើមពីក្រោមដែរនៅពេលដែលគាត់ចាប់ដើមពីចំណុចទាបណាចឹងគាត់ដឹងថាដើម្បីឡើងដល់លើធ្វើមកព្រោះបើដល់គាត់មកដល់នៅលើហ្មងគាត់នឹងខាងក្រោមមកចឹងណាអញ្ចឹងឲ្យសម្រាប់ advice គឺបើសិនបើគាត់ទោះបីគាត់ជាអ្នករស់ស៊ីឬគាត់ធ្វើការគេបងមិនសូវជាសម្រាប់បងតោះបង respect បង respect មនុស្សដែលមានអ្នកឯងមានប៉ុណ្ណាក៏ដោយបើតែឯង you have to earn my respect ចាចឹងណាអញ្ចឹងបងភាគច្រើនបងអត់ថាតើ you rich then I bow អញ្ចឹងយើងអត់ទេសម្រាប់បង respect តាំងពីអ្នកដែលទៅបើធំបកខ្វល់តែសំខាន់គឺ their journey and how they do their work like ធ្វើមិនអញ្ចឹងណាហើយសម្រាប់អ្នករស់ស៊ីភាគច្រើន a lot of times some can be by choice or by chance ហ្នឹងហើយ advice បងគឺសុំឲ្យធ្វើអីគឺដាក់ចិត្តដាក់កាយទៅធ្វើអស់ពីចិត្តហើយកុំធ្វើលំព្រោះបើសិនបើយើងកើតមកយើងចង់ទៅធ្វើការងារធំទុំទ្រាំទៅធ្វើការងារធំយើងធ្វើការងារតូចសិនយើងធ្វើការងារតូចល្អការងារតូចបើសិនបើធ្វើការងារតូចធ្វើបានល្អយើងធ្វើការងារធំបងចូលចិត្តឡើងចដាអូនបងចូលចិត្តចដាយន្តនេះជាចដាយន្តល្អដែរប៉ុន្តែបើជាចដាយន្តយើងដឹងថាតើវាមិនបានយល់បងនិយាយអត់ Yeah understand ហ្នឹងហើយបើជាចដាយន្តបានជាចដាយន្តប៉ុន្តែក៏យើងត្រូវឡើងចដាដែរត្រូវអត់ចាបើយើងឡើងលឿនពេកយើងដឹងថាតើឡើងទៅលើនោះវាហត់ប៉ុណ្ណាហើយបងហ្នឹងហើយហើយpro C ក៏ដោយធ្វើការគេក៏ដោយជាពិសេសអ្នក OC គឺអត់អាចរលូនគ្រប់ពេលទេយើង instead of like ចាយពេលទៅតារាម៉ាទៅវាយតែតែថាហេតុអីបានជារឿងនោះកើតឡើងក្នុងជីវិតខ្ញុំ Why you so special why God is so free and just you know យល់ទេពេលអ្នកខ្លះគាត់ថាហេតុអីបានមានរឿងអីកើតគាត់ថា why រឿងនោះកើតឡើងចំពោះខ្ញុំហេតុអីមិនកើតឡើងចំពោះគេ God is not so free actually it happens to everybody គ្រាន់តែថាជាគៀងតែណាភ្លឺតែហ្នឹងចាអញ្ចឹងម្នាក់ប្រហែលរឿងនោះដូចមានរឿងអីអញ្ចឹងគាត់ថាហេតុអីបានរឿងនោះកើតឡើងក្នុងជីវិតខ្ញុំហេតុអីមិនកើតឡើងក្នុងជីវិតគេឧទាហរណ៍ចឹងក៏ប៉ាត់កើតឡើងគ្រប់តែគ្នាហ្នឹងអូន God is not so free ឡើយ Jane so special លោកទីហោ it doesn't work that way ចា you're right សម្រាប់បងនៅពេលដែលបងមានបញ្ហាកើតឡើងពេលខ្លះបង actually look it's actually very personal បង actually look up in the sky and say thank you ព្រោះបងប្រាប់ថាប្រហែលជាបងចេះអស់ហើយអញ្ចឹងបានទេវតាដាក់លំហាត់ like លំហាត់ថ្មីចា like បើសិនបើបងជួប challenge ថ្មីក៏ប៉ិតបងគាត់កំពុងតែ test បងហើយថាបងអាច go through នឹងបានអត់អញ្ចឹងនៅពេលដែលមានបញ្ហាបង take it positively បងគិតថារឿងនោះថ្មីទៀតហើយអញ្ចឹងបើដោះបានហើបានចេះមើលទៀតចាអញ្ចឹង it's mindset សំខាន់ណាស់ហើយរឿងកើតឡើងបាក់មក why me instead of why me say like okay this here are the issues ចាយើង solve វាមិនហើយបើយើងទៅរួចដោះមករឿងហ្នឹងហើយដោះចប់យើងចេះរឿងថ្មីទៀតចាហ្នឹងហើយបើយើងចង់នៅតែ comfort zone រហូតយើងអត់ចង់ challenge ខ្លួនឯងអាហ្នឹង you can never grow ចាអញ្ចឹងណាអញ្ចឹង maybe it comes from mindset អូនអាហ្នឹងសំខាន់សម្រាប់ចា this is អ្វីដែលខ្ញុំ learn បានជាច្រើនជាមួយបងដែរពេលដែលយើង chit chat នៅក្រៅចាខ្ញុំពិតជាគ្រប់ហើយស្រឡាញ់ទៅលើ mindset របស់បងមែនតើ like very positive very persistent ហើយ commitment របស់បង into everything ជាអ្វីដែលខ្ញុំគិតថាខ្ញុំអាច learn ពីបងបានច្រើនមែនតើចាបងចាអរគុណច្រើនបងសម្រាប់ពេលវេលាថ្ងៃនេះដែរដែលបងបានចូលរួមហើយពិតជា very inspiration មែនតើហើយខ្ញុំគិតថាក៏ very useful and a very
unique storytelling មួយទៅកាន់ audience especially inspire not only Thai entrepreneur ឬមកក៏ជា students all type of generation ដែលខ្ញុំគិតថាវាជា unique journey មួយមែនតើដែល a lot of people may be able to really learn ពីអ្វីដែលបង cross path មកអញ្ចឹងអរគុណច្រើនបងស្ងាត់ពេលវេលាថ្ងៃនេះដែរចាអរគុណច្រើនហើយអធិស្ឋានបងការអធិប្បាយទៅមានខ្វះខាតនិយាយទៅបងនិយាយភាសានៃរស់ស៊ីមកហើយនិយាយអ្វីដែលបងគិតថានិយាយទៅគឺ you guys can relate អញ្ចឹងប៉ុន្តែអ្វីដែលបងនិយាយហ្នឹងអាចអត់ make sense សម្រាប់ a lot of people អញ្ចឹង my apologies អញ្ចឹងតែគ្រាន់ថាអ្វីដែលបង share ហ្នឹងគឺ particularly សម្រាប់បងការគិតរបស់បងការយកឃើញសម្រាប់បងអញ្ចឹងណាចាអរគុណដូចគ្នាណាចេនចានឹងក្រុមការងារចាអរគុណច្រើនបងស្ងាត់ពេលវេលាអញ្ចឹងជាចុងក្រោយជម្រាបលាចាបាយបាយ